ចំពោះគូកូនគ្រប់រូបត្រូវមានឥរិយាបថល្អប្រពៃចំពោះពួកគាត់ពេលពុកម្ដាយហៅកូនត្រូវឆ្លើយបានឬចាស់ហើយមកចិត្តចាំស្ដាប់គាត់មានប្រសាសន៍ដោយយកចិត្តទុកដាក់នឹងទឹកដល់នឹងដើរទឹកមុខញញឹមពេលឪពុកម្ដាយប្រាប់បន្តិចបន្តួចត្រូវរួចរាល់ធ្វើដោយប្រញាប់មិនត្រូវរត់ពេកឬធ្វើរត់ពីមិនពេញចិត្តនោះឡើយលើកពីនេះទៀតកូនមិនត្រូវមានចរិតរឹងរូសមិនស្ដាប់បង្រួបមានឪពុកម្ដាយនោះទេកូនត្រូវជម្រាបលាឪពុកម្ដាយហើយចេញទៅសាលារៀនពុកម្ដាយពេលចេញទៅសាលារៀននឹងជម្រាបសួរគាត់ពេលត្រឡប់មកពីសាលារៀនវិញដោយពោលពាក្យពុកម៉ែឬប៉ាម៉ាក់អ្នកទៀនកូនទៅរៀនហើយឬកូនមកពីរៀនវិញហើយកូនឬកូនមកពីរៀនវិញហើយកូនទៅរៀនហើយទៅរៀនហើយឬកូនមកបើចង់ទៅណាមកណាត្រូវជម្រាបគាត់ឲ្យបានសមរម្យថាយើងទៅណាទៅជាមួយអ្នកណាទៅធ្វើអ្វីយើងទៅណាទៅជាមួយអ្នកណាទៅធ្វើអ្វីពេលណាត្រឡប់មកវិញម្យ៉ាងទៀតកូនត្រូវជៀសវាងការនិយាយកុហកឪពុកម្ដាយចុះទៅប្រសិនបើកូនគ្រប់រូប
Căng. đây là nó mình ta nghe đọc luôn nè Đó. các nghe đọc luôn nè mình cô sang nè khăn lớp đi đi nè mình nghe bài này cột có hai cô sang chúng ta sẽ chạm một cô mình khăn lại chúng ta sẽ còn theo Bạn